បាទនេះគឺជាដើមគគីដែលលោកគ្រូបច្ចាធិការវត្តបាទឬក៏គណៈកម្មការទូកបងត្រៀមធ្វើទូកខ្នាតអន្តរជាតិហើយនៅក្នុងវត្តនេកវ័នរកាខ្នោបាទមួយដើមនេះបាទរៀងអត់សូវស្លូនទេបាទពីកពកប៉ុន្តែបើដើមមួយនេះបាទគឺរៀងស្លូនតែម្ដងនេះដើមគគីបាទរៀងស្លូនតែម្ដងមួយដើមនេះហើយយើងគិតថាលោកគ្រូគាត់ជាធ្វើទូខ្នាតអន្តរជាតិប្រហែលជាដាក់ឈ្មោះនេះមហាគ្រុឌអីហើយបាទមកទៅបាទឬក៏យ៉ាងម៉េចបាទឬក៏នេកវ័នបាទឬតាមគគីនៅក្នុងស្រុកយើងទេបាទបាទភាសាដើមគគីវាដុះនៅតាមស្រុកយើងណាអញ្ចឹងវារៀងកពីកពុកបាទមានភ្នែកច្រើនមិនដូចជាដើមគគីនៅតាមព្រៃទេបាទគឺវាដុះសលូនឡើងលើតែម្ដងប៉ុន្តែមួយដើមនោះបាទគឺសលូនតែម្ដងបាទវែងប្រហែលម៉ែត្រដែរទេបាទខ្ញុំមិនសូវច្បាស់ដែរទេបាទចំណែកនេះគឺជាព្រះវិហារបាទនៅក្នុងវត្តនេកវ័នរកាខ្នោហ្នឹងបាទក្នុងវត្តនេះមានដើមឈើទាលធំៗណាស់បាទប្រហែលជាជិត100ឆ្នាំហើយទៅបាទដើមឈើទាលនេះបាទធំមែនទែនបាទអង្គគីនោះក៏ធំដែរបាទនេះហើយលោកគ្រូបាទដាំបន្ថែមបាទប្រហែលដើមទៀត20 30ដើមទៀតក្នុងនេះសិតតែកូនគគីមើលស្អាតក្នុងណាស់បាទហើយមិនដឹងថាលោកគ្រូបាននឹងហៅជាងណាមកធ្វើទេបាទអញ្ចឹងខ្ញុំនឹងសាកសួរបន្តទៀតជាមួយនឹងគណៈកម្មការឬក៏លោកគ្រូបច្ចាធិការវត្តបាទនេះឃើញបងគាត់មានឡានមកប្រហែលជាធ្វើផ្លូវធ្វើអីនៅក្នុងហ្នឹងបាទហើយមើលដើមឈើក្នុងហ្នឹងបាទគឺដើមធំស្គមស្កៃតែម្ដងបាទត្រជាក់ត្រឈឹមត្រឈីតែម្ដងបាទចិត្តតែដើមឈើទាលដើមឈើទាលធំតែម្ដងអាយុកាលប្រហែលជាចង់100ឆ្នាំអីហើយទៅបាទនេះជាដើមគគីដែលដើមតូចទៅពីដាំបន្ថែមតែពីឆ្នាំទៅឆ្នាំទៅមួយទេបាទអញ្ចឹងសូមបញ្ជាក់ថានេះគឺការត្រៀមធ្វើទូកខ្នាតអន្តរជាតិបាទនៅក្នុងវត្តនេកវ័នរកាខ្នោបាទស្រុកឆ្មាខេត្តត្បូងឃ្មុំបាទអញ្ចឹងមិនទាន់ជាក់ច្បាស់ថាជាងណានឹងមកធ្វើទេបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត។